បាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំមកណែនាំពី speaker music បាទហើយមានភ្លើងស្រស់ស្អាតមែនទែនបាទហើយមានភ្លើងវិលបាទវ៉ាវគ្រប់ពើបដោយបាទ model របស់វាគឺ SB MH 812បាទអញ្ចឹងកុំខាតពេលយូរបងប្អូនទាំងគ្នាតាមដានវីដេអូរបស់ខ្ញុំទាំងអស់គ្នាបាទតោះ បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកណែនាំពី speaker music បាទផលិតផលរបស់ថៃបាទផលិតផលរបស់ថៃបាទម៉ាក music SB MH 812បាទ model របស់វា SB MH 812បាទបច្ចេកវិទ្យារបស់ថៃបាទកម្លាំងបុកបាសរបស់វាបាទ2000វ៉ាត់បាទវ៉ាត់វាគឺ2000វ៉ាត់បាទហើយ sub របស់វាគឺ3ទឹកដប់បាទហើយមានមីក្រូហ្វូន2បាទមានមីក្រូហ្វូន tele ឆ្នាំងសាកបាទហើយនឹងមានខ្សែចាប់អាគុយបានទៀតបាទយើងតណាទៅព្រៃអីហើយយើងឲ្យមានភ្លើងសាកយើងមានអាចយើងមានខ្សែចាប់អាគុយបាទហើយវាមានភ្លើងច្រើនពណ៌មែនទែនបាទនេះភ្លើងច្រើនពណ៌មែនទែនបាទវាអាចឆ្លាស់ញាក់តាមបទភ្លេងពេលយើងចាក់ចម្រៀងវាអាចឆ្លាស់តាមបទចម្រៀងនឹងឯងបាទញាក់តាមបទភ្លេងហើយធ្វើឲ្យយើងចង់ស្ដាប់ហើយចង់ច្រៀងព្រោះមែនទែនបាទនេះ sub របស់វាគឺ3ទឹកដប់2គ្រាប់បាទ3ទឹកដប់ហៅថា3ទឹកដប់បាទនេះស្មើនឹង12អ៊ីង12អ៊ីងស្មើនឹង3ទឹកបាទថ្មវាបើនិយាយពីថ្មវាវិញបាទចន្លោះពី4ម៉ោងទៅ8ម៉ោងបាទកាន់ថ្មមែនតើយើងអាចចាក់បានមួយថ្ងៃបាទយើងទៅព្រៃទៅណាអីយើងអាចសាក់ថ្មពេញយើងយកទៅណាក៏បានដែរដើរកំសាន្តដាក់ក្នុងឡានក្នុងអីបាទគូតឡានអីចឹងណាបងបាទនេះរូបរាងខាងក្រៅនិងខាងកេះរបស់វានេះបាទថតឲ្យរាងឆ្ងាយឆ្ងាយបន្តិចបាទដើម្បីមើលទាំងពីរទៅវាស្រស់ស្អាតបាទហើយនេះបតខាងក្រោយរបស់វាបាទខ្ញុំណែនាំពីបតខាងក្រោយរបស់វាអំភ្លីរបស់វាគេហៅថាអំភ្លីជឹបបាទបាសអំភ្លីជឹបបាទស្រួលមែនទែនជាងមានចាំបាច់ដាក់ខ្សែញ៉ៃញ៉ៃទេបាទសាក់ថ្មពេញក៏យកទៅណាក៏បានស្រួលបាទដាក់តាមខ្លួនឬលក់ដូរអីស្រួលមែនទែនបាទនេះបតុង power ហើយនឹងបតុងភ្លើងហើយនឹងកន្លែងសាករបស់វាបាទហើយនេះកន្លែងសេរីបាទបាសអុកស្រួយបាទយើងអាចសេរីតាមនឹងឯងបាទចុះលើចុះក្រោមបាទនេះ volume សំឡេងរបស់វាអានេះ sub សំឡេង sub អានេះ echo អេគុយបាទសំឡេង microphone microphone បាទនេះហើយយើងអាចដកហ្គីតាបានទៀតហើយអាបតុងនេះបើយើងចុចយើងចៃមីក្រូបិទច្រៀងវាថយចុះបើយើងចុចមកវិញបាទ បទច្រៀងវាលឺស្មើតង់យើងចៃមីក្រូបាទអានេះកន្លែងសាកបាទ នឹងឯងជួយ Subscribe Channel ខ្ញុំម្នាក់មួយផងបាទ។